អបរំកាយថ្នាក់ជាតិលើកទី2បាទហើយពូយើងតាមវិញតោះបលអានោះ23អឺ7អោះចាំឲ្យទៅ3អោះចាំយើងបាត់3នេះអញ្ចឹងនេះជាវិធីរកវាយើងឯមករៀនអត់ចង់និយាយថាយើងមាន3 40នេះយើងរកទៅប្រាប់បានដល់2 2 30នេះយើង40នេះយើងមកបានដល់35 ឬ30អញ្ចឹងវាបាត់ទៅឬអ្នកចូលសួរអត់តោះណាណោះណាណោះរកលេខពីមុខទៅក្រោយពីស្ដាំទៅឆ្វេងរកលេខ3 4 5អត់ឲ្យតែមួយសិនអស់បើតែលឺទៅឲ្យគេអ្នកមុខលឺខងពេលយើងបីនោះដល់ពូមានមានអីបានហើយ59 ហើយពេលរកមិនទេអត់មានរកឲ្យលេងតើចឹងយើងធួត្រង់នេះ1ហើយមានខាងមានចេះស្ទីទៅដល់ហ្នឹងអត់មានដល់ខែខែចឹងវាអត់ទេរកបានទៀតណោះរកលេខទៅក្រោយទៅមុខ